អូអូយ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 គិតថាមនុស្សខួរតិចតិចចឹងមែនអីគេនេះអាកូនអត់ប្រយោជន៍នេះអាកូនអត់ប្រយោជន៍តែឯងនេះនៅក្បែរហ្នឹងឡើងមកបង្ងាប់នេះស្គាល់ងាប់អាកូនអត់កំណើតនេះអាកូនមកកំណត់របស់តែឯងពុកលោកអីពុកនេះគាត់កំពុងតែប្រមាថខ្ញុំមែនទេពុកពាក្យសម្ដីរបស់គាត់គាត់កំពុងតែឌឺដងសម្ដៅមកកាន់ខ្ញុំហីពុកគេនិយាយរឿងអុកទេគេមិនប៉ះពាល់អានោះឯងទេបាទនោះឯងអត់កំណើតមែន កូនប្រុសកាលណាវាប្រមាថខ្លាំងតិចទៀតវាបែកប្រមាថហើយដឹងខ្លួនឯងអត់យោចង់ឈឺចាប់ចាជំរាបសួរបងនេះឡាអ៊ំជំរាបសួរដៃថ្មីព្រះកូនពូជំរាបសួរទៅចុះមកខ្ញុំដឹងបាយនៅនឹងជាមួយអ៊ំអញ្ចឹងខ្ញុំក៏នឹកឃើញទិញសមយកមកផ្ញើអនាគតភរិយារបស់ខ្ញុំពិតជាមនុស្សដែលយល់ដឹងទុក្ខធរៈមែនលោកផងអាចនិយាយបានថានាងគឺជាបញ្ញពិតកល្យាណីជាស្រីគ្រប់លក្ខនាងមានចំណេះដឹងរួមទាំងរូបសម្បត្តិចរិយាសម្បត្តិនិងមាយាទសម្បត្តិអីគេគ្រាន់តែចំណងសមមកប៉ុណ្ណឹងហ្នឹងអញដាក់មកផាច់អត់ដាច់ចំណងមើលអីគេ អូគេពូពួកឯងចេះលេងអុកឬក៏ចេះជុំខ្ញុំស្គាល់សួរតើផ្ទះអញមកពូយ៉ាងចាំកូនសាលេងអុកតើដាក់មកដាក់ផ្ទះមកដាក់ផ្ទះមកដាក់ផ្ទះហីហ៊ាននេះហ៊ានដាក់ផ្ទះហីបាច់លេងដល់ថ្នាក់ហ្នឹងទេហ៊ានដាក់ផ្ទះហីខ្ញុំលេងលបែងយើងលបងគំនិតអត់មានយកចិត្តមកភ្នាល់ជាមួយផ្ទះលបែងទេហេតែកុំមកផាកុំមកឌឺដងហើយចង់ឌឺដងដាក់ផ្ទះឡើយដាក់ផ្ទះហ្នឹងគោមិននឹមក៏បានទេដាក់គូដាក់ក្បីណាណែឡើងតែមួយជំនួយមកកងពលនៅតែមួយខែទៀតពួកយើងនឹងរៀបការជាមួយគ្នាហើយនៅពេលនោះពួកយើងអាចចេញចូលទៅណាទៅណីដោយមិនបាច់ខ្លាចមាត់ញាតចិត្តខាងនិយាយនឹងទាចាសាកូនអត់កំណើតនេះក៏សម្ដីផ្អែមណាហើយជាមួយលាក់ខ្លួនលហាមមកណែដឹងបងគាត់ដៀលខ្ញុំហីបងចឹងណែគេនិយាយរឿងអុកអីទេប្រញាប់ទៅណានំអស់ប្រហែលនំអស់ប្រហែលអូនំតិចតួចនំនេះនំនេះចាអូខ្ញុំចេញអត់បញ្ហាអត់អីទេបងអត់អីអត់ទេបាច់បកាទេបងនឹងថាអញអត់សូវមានលុយទេមកឲ្យ50បដ ாய் មកថងទៅឲ្យច្រើនណាស់ឲ្យតែ100000ទៅ50ហ្នឹងកាក់លុយបងទេទៅយកយក 100,000ហ្នឹងសមអត់យកយកទៅយកយកទៅកាក់លុយទេកាក់លុយទេនេះច្បាស់ណាស់គេកំពុងប្រមាថយើងណាពុកយកទៅបងមើលគេសិនយកទៅបងស្អប់តាអត់លុយខ្លួនក្រទេតែរឹកពៀមិនគេឲ្យខ្ញុំយកទេខ្ញុំអត់ទិញអស់តែ3000ណាអូយអញសាកាក់លុយកូនខ្ញុំយកទៅគេឲ្យអត់អីទេអរគុណច្រើនណាខ្ញុំទិញអស់តែ3000ទៅយក100000មិនខ្ញុំលាទៅសិនណាពូខ្ញុំលាហើយត្រឹមមកក្តារ50អូនលុយរាយទេកាក់លុយទេនេះអីគេយក50អត់អីទេពួកឯងហ៊ានយកលុយ50ដុល្លារហ្នឹងមកមើលងាយកិត្តិយសយើងមែនអត់ណាទេអត់កំណត់ឯងបើគ្មានកំណត់កុំចេះកាន់ពួកនេះគេមិនហៅមើលងាយទេគេហៅជួយគេហៅជួយពុកបើជួយយើងចឹងហើយទុកបងទឹកបងភ្លើងផ្ទះយើងពុកឯងឃើញទេមនុស្សមានក្រគាត់ថាឃើញលុយខ្វប់ចាត់ផ្លាប់អានេះស្មើនឹងកែភើញការនោះបកែតែមួយផ្លែទេបកែខ្ញុំកែយកគួកុំឲ្យគេថាយើងអន់ពេកទេ50ដុល្លារមើលខ្វះខាតប្រាប់ខ្ញុំលុយគឺជាកណ្ដាស់ប្រាក់ដែលបង្កើតឧបសគ្គលុយគឺជាធ្នាក់សម្រាប់មនុស្សល្ងងលុយអាចធ្វើឲ្យអ្នកជុំវិញយើងលិចលង់លុយអាចធ្វើឲ្យអ្នកបន្តិចទៀតក៏នៅក្នុងមុងដោយសារលុយដែរអីទុកចោះខ្ញុំមិនសំណោះលុយនឹងទេលុយប៉ុណ្ណឹងបើថាពូមិនយកទេលេងអុកចាប់អាចតបាយនៅផ្ទះខ្ញុំបានបាយបានផ្ទះខ្ញុំបានពួកខ្ញុំឃើញទឹកមុខពូស្លេកស្លេកបែរអត់ដែរបានស៊ីរបស់សមុទ្រទេនេះមើលតាមសាឈាមពូខ្ញុំអាចធ្វើត្រឹមបានត្រឹមត្រីសាសាមុនហ្នឹង30 40ក្បាលទេបាទហើយក្តាមទិញអាក្តាមធំធំមកអញយៈអស់អាក្តាមយៈក្តាមយៈយើងមើលតាមកម្រិតមនុស្សដែរមនុស្សឯងដែលហូរអាជ្រូកខ្វៃតែមិនមែនអាជ្រូកកដោណាជ្រូកអីវិញជ្រូកយៈអូធំផ្ទះទៀតបាទជ្រូកយៈខ្វៃជ្រូកយៈខ្វៃហ្មងឥឡូវចេះពូយើងមិនបាច់និយាយរៀបរាប់ច្រើនទេល្ងាចបើពូអត់មានអីជិះទេចាំខ្ញុំយកឡានអាទំនើបរបស់ខ្ញុំដែលមាននាអមមកពូទៅដឹកពូអើយអំមៀបសួរក្រូចជំរាបសួរលោកតាខ្ញុំបងអើយខ្ញុំអស់លីងហើយតអុកយើងកដែលមកតអុកនេះមានអារម្មណ៍មកលេងអស់ទៀតអស់លីងពីខ្លួនហ្នឹងជាប់សម្បត្តិរបស់របរអីលោកតិចទីហើយអត់រួចខ្លួនទេឥឡូវកូនខ្ញុំមានគម្រាមមកចាប់ទៀតឥឡូវជួយអង្គុយសិនមកជួយខ្ញុំឲ្យឯងទៅលក់ផ្ទះទៅឆាប់ឲ្យមកស្ងំលេងអុកជាមួយពួកហ្នឹងអញមិនលេងឯណាពួកមិនទេបងនេះអ៊ំគាត់ចាស់ហើយគោរពគាត់ខ្លះទៅគេថាមនុស្ស គេត្រូវចេះជួយគ្នាក្នុងគ្រាក្រណាគាត់មិនអត់ក្នុងគ្រាលំបាកឥឡូវគាត់មានទុកហើយអ្វីដែលពួកខ្ញុំអាចជួយបានចង់ជួយទៅកាន់ឪពុកក្មួយចង់កាន់ជួយទៅម្លេចគ្រួសារក្មួយ អរគុណ ឥឡូវបើចង់ជួយខ្ញុំឲ្យខ្ញុំខ្ចី50 60ម៉ឺនមក ឥឡូវកុំអាលស្ដាប់ខ្ញុំដំណោះស្រាយមានដំណោះស្រាយវាមានតាមដំណាក់កាលមួយខ្ញុំមិនជឿទេពួកឯងមានដំណោះស្រាយទេឪខ្ញុំនៅថ្នាក់គាត់ពាក់បែនតាអត់កញ្ចក់ហឹងនៅគាត់ដោះស្រាយតិចព្រោះពួកឯងមានបែនតាមាន ក្រានខ្ញុំសំណុំពរមួយម៉ាត់បានទេចូលប្រាប់ពីរឿងរ៉ាវឲ្យបានជាក់ច្បាស់ថាមូលហេតុអីនេះណាខ្ញុំកម្ចីអនឡាញហ្នឹងហ៎បងបាទវាមើលទៅវាអនឡាញតំណងវាត្រួខ្ចីឲ្យនេះដល់ពេលអត់មានលុយនេះឥឡូវវាគម្រាមរកធ្វើបាបថារកនេះផុសរូបអាក្រាតកាយខ្ញុំណាទៀតនោះអូបើតាមខ្ញុំស្ដាប់ទៅពីព្រោះពិភពបានមកពីចំណូលបានមកពីកម្ចីអនឡាញភាគច្រើនជាកម្ចីដែលខុសច្បាប់ហើយកាលណាយើងដឹងកម្ចីខុសច្បាប់ដំណោះស្រាយមានតែមួយយ៉ាងទេគឺយើងទៅប្តឹងសមត្ថកិច្ចទៅប្តឹងសមត្ថកិច្ចមានភស្តុតាងអីរបស់យើងខ្លះយើងទៅប្តឹងសមត្ថកិច្ចព្រោះសមត្ថកិច្ចលោកចេះធ្វើការវាពិបាកដឹងពិបាកនឹងយល់ថាអាម៉េចបោកអាម៉េចមិនបោកវាពិបាកយល់ពីពួកនឹងបណ្ដោយអត់អីទេបងស្រួលទេចាំខ្ញុំប្រាប់អានេះតាមយោបល់ខ្ញុំដឹងខ្លះខ្លះហើយណាបងទី1កម្ចីអនឡាញហ្នឹងអត់មានទីស្នាក់ការត្រឹមត្រូវទេទី2អត់មានអាជ្ញាប័ណ្ណពីធនាគារជាតិហើយទី3គឺការប្រាក់ខ្ពស់ជាង 1.5% ចា 1.5% ហ្នឹងគឺ 1.5% ក្នុងមួយខែទី4លក្ខខណ្ឌងាយងាយហើយឲ្យបងប្រាក់មុនទៀតចាំមើលខ្ញុំឧទាហរណ៍ឲ្យស្ដាប់ឲ្យបងប្រាក់មុនហ្នឹងមិនឧទាហរណ៍គេឲ្យលុយបាយ1000បាយត្រូវបងប្រាក់ឲ្យគេមុន$200អញ្ចឹងណាហ្នឹងហើយខ្ញុំនិយាយទៅឧទាហរណ៍បើសិនខ្ញុំខ្ចី1000នេះរត់ឯកសារចុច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 1000នោះសល់បានតែ150ទេហើយចឹងឲ្យយកដែរអើយអញហើយអាបងឲ្យគេមុន200 300ហើយហ្នឹងហើយ1000នោះបាន150ទេបាទអើយឥឡូវណាវាស្រួលខ្ចីវាអត់ស្រួលនាំទេស្រួលខ្ចីចេះបើខ្ញុំថាលក្ខខណ្ឌងាយងាយហ្នឹងស្រួលខ្ចីឥឡូវមិនទៅណាមកណីយើងបងឥឡូវខ្ញុំសុំប្រាប់បងឯងពីការកម្ចីស្របច្បាប់វិញទី1គេមានទីស្នាក់ការច្បាស់លាស់ទី2គេមានឈ្មោះទី3មានបុគ្គលិកធ្វើការហើយមួយទៀតការប្រាក់គឺទាបជាង 1.5% ហើយមួយទៀតគឺមានអាជ្ញាប័ណ្ណពីធនាគារជាតិចាហើយលក្ខខណ្ឌគឺងាយស្រួលគេមើលទៅតាមការងារតាមសមត្ថភាពការរកស៊ីរបស់យើងបានគេឲ្យយើងខ្ចីគេមិនមែនចេះតែឲ្យខ្ចីដូចអាកម្ចីអនឡាញអញ្ចឹងទេហើយខុសច្បាប់អញ្ចឹងគឺស្រួលណាស់បើថាបងទៅកម្ចីកន្លែងគ្រឹះស្ថានដែលត្រឹមត្រូវបាញ់ទៅដល់គឺតមានផ្ដិតមេដៃតតែគេមើលពីឯកសាររបស់យើងដែរបានគេឲ្យទៅតាមជាក់ស្ដែងលក្ខខណ្ឌតឹងតែងតែមានសុវត្ថិភាពវាចឹងមកពីឯងមិនដឹងថាអាណាគេបោកអាណាមិនបោកពូចំពោះមធ្យោបាយបោកគឺពួកគេនឹងប្រើប្រាស់តាមរយៈខលមកតាមលេខទូរស័ព្ទខលមកតាមបណ្ដាញសង្គម social media មាន Telegram Facebook ហើយជាពិសេសមានការផ្ញើ link នេះហើយបើយើងអត់ច្បាស់យើងចុចចូលដឹងតែចាញ់បោកហើយបើសិនជាយើងនិយាយសួរនាំចង់ចូលទៅគេហៅថាការិយាល័យឬក៏ទីតាំងចង់ទៅដល់ក្រុមហ៊ុនហ្នឹងគឺពួកហ្នឹងព្យាយាមនិយាយយ៉ាងម៉េចកុំឲ្យយើងទៅដល់ដោយសារអីដោយសារតែពួកគេហ្នឹងគ្មានទីតាំងឬក៏ការិយាល័យច្បាស់លាស់ទេឥឡូវគាត់តែម៉េចអានោះគាត់មិនពូឲ្យទៅប្តឹងសមត្ថកិច្ចនោះអើហ្នឹងខ្ញុំទៅប្តឹងសមត្ថកិច្ចទៅណាបងអើយបាទមានតែប្តឹងសមត្ថកិច្ចទេអរគុណហើយទៅកូនស្ដាយមែនទែនបើយើងដឹងថាពួកគាត់ទៅកម្ចីអនឡាញខុសច្បាប់នឹងមុនច្បាស់ជាពួកយើងមានដំណោះស្រាយយ៉ាងហោចណាស់ក៏យើងមានអីអន្តរាគមជួយគាត់ដែរមិនទុកឲ្យគាត់រងគ្រោះដល់ប៉ុណ្ណឹងទេមានអ្នកផងខ្លួនចាញ់បោកកម្ចីអនឡាញយូរណាស់មកហើយប៉ុន្តែបច្ចុប្បន្ននេះនៅតែមានអ្នកផងខ្លួនចាញ់បោកជាបន្តបន្ទាប់ទាំងអស់នេះចាត់ទុកជាមេរៀនថ្ងៃក្រោយបើដឹងថាខ្លួនឯងចាញ់បោកគេហើយប្រញាប់ទៅរកសមត្ថកិច្ចភ្លាម